ជំងឺទឹកនោមផ្អែមលើឈាមដុំសាច់ដុំគៀតចាជំងឺទឹកនោមផ្អែមទឹកនោមប្រៃឬដុំបានជំងឺទូទៅរបស់អង្គរោគស្ត្រីគ្រប់ប្រភេទចាហ្នឹងហើយសម្រាប់អនឡាញវាគឺសមរម្យខ្លាំងមែនតើក្នុងមួយគីឡូត្រឹមតែ100ដុល្លារអង្គជីពីគីឡូថែមកន្លះគីឡូជីប៣គីឡូថែមកន្លះគីឡូជីប៥គីឡូតម្លៃធូរថ្លៃតម្លៃរោងចក្របងប្អូនចារុះរាល់ឡើងរាល់បញ្ហារបស់អង្គក៏មានជំងឺចាខ្សោយកលៀងខ្សោយផ្លូវភេទការហៅយូរឆ្នាំហើយអ
ចាបងប្អូនអាចញាក់មកមើលជាមួយនឹងចំណាំឈើចាបងប្អូនអាចញាក់មកមើលជាមួយនឹងស្រានេះក៏បានបងប្អូនចាក់សោកលីងខ្វះធ្វើភេទដូចគ្នាបងប្អូនក្នុងមួយដងទៅតែ30ដុល្លារជីវពីដងនឹងថែមឲ្យមួយដងដូចគ្នាចាសម្រាប់ឲ្យបងប្អូនឡាគីឡូខ្លះស្លៀកពាក់ឯកសារដែរមែនអត់ចានឹងហើយប្រាប់ផលិតផលផ្សេងហើយអាចបានផលមកឲ្យបងប្អូនវិញខូចទាំងសុខភាពខាត់ទាំងពេលវេលាចានឹងហើយឡើងញាក់មកមើលជាមួយដំណាប់ផ្លាំចាបងប្អូនគឺធូ
ថាឲ្យមួយប្រអប់ភ្លាមភ្លាមគឺចំណែងខ្លាំងមែនតើហ្មងបងប្អូនបើសិនជាបងប្អូនចង់បានអផលិតផលរបស់រោងចក្រលោកគ្រូស៊ូសេងហួរបងប្អូនអាច inbox មកឬក៏តាក់ទងតាមលេខទូរស័ព្ទនេះបងប្អូនចានេះអឈ្មោះផេកមានឈ្មោះថាស៊ូសេងហួរមានទាំងអក្សរខ្មែរនិងអក្សរអង់គ្លេសចាប្រផលិតផលរបស់លោកគ្រូស៊ូសេងហួរចុះពីក្រសួងសុខាភិបាលត្រឹមត្រូវមានច្បាប់បញ្ញលេងធានាទាំងតម្លៃធានាទាំងគុណភាពចាហ្នឹងហើយសូមអរគុណ